បាទជម្រាបសួរពុកម៉ែបងប្អូនបាទនេះគឺទិដ្ឋភាពមួយនៅស្ទឹងសង្កែខេត្តបាត់ដំបងបាទគឺថ្ងៃទី2ខែឧសភាឆ្នាំ2019បាទដែលជាទឹកឡើងដំបងបាទគឺវាឃើញហើយពោពេញទៅដោយសម្រាមបាទតាមដងស្ទឹងសង្កែយ៉ាងហ្នឹងគឺអណ្ដែតមកព្រឹកបាទមកព្រឹកធំនឹងបណ្ដែតសិតតែសម្រាមបាទហើយបងប្អូនទាំងអស់គ្នាឃើញសម្រាមបណ្ដែតពេញស្ទឹងអញ្ចឹងមានអារម្មណ៍យ៉ាងម៉េចដែរបាទតើអ្នកណាដែលជាអ្នកធ្វើឲ្យសម្រាមនឹងមានបណ្ដែតដូចនេះតើប្រជាពលរដ្ឋដែលរស់នៅស្រុកផ្សេងដូចម៉ោងអាស័យថ្មកូលីជួសារាមមកចៅនៅនឹងឬក៏ជាប្រវត្តិនៅទីណាបាទហើយបាទមួយទៀតគឺយើងដឹងហើយថាដងស្ទឹងសង្កែគឺជាប្រភពបាទជីវិតផ្ដល់ជីវិតដ៏សំខាន់បាទដល់មនុស្សសត្វបាទរុក្ខជាតិទាំងអស់គឺនៅក្នុងខេត្តបាត់ដំបងយើងបាទមួយភាគធំដូច្នេះប្រសិនបើជាអនាម័យទឹកមិនល្អតើវាប៉ះពាល់ដល់អ្នកណាគេបាទបើគ្រាន់តែទឹកឡើងប្រព័ន្ធហ្នឹងមកសារ៉ាមកគួរតើទឹកជើងស្អាតមិនកើតពីយើងប្រើប្រាស់ទឹកមួយភាគធំនៅក្នុងខេត្តបាត់ដំបងបាទគឺសម្បីតែទឹកស្អាតបរិសុទ្ធក៏បូមចេញពីស្ទឹងសង្កែយ៉ាងដែរបាទគាត់នឹងថាទទួលការចម្រោះចម្រាញ់ចុះបើប្រជាពលរដ្ឋដែលនៅក្រោមដងស្ទឹងសង្កែយ៉ាងទៅទៀតដែលក៏អត់មានបានទទួលទឹកស្អាតនោះបើយើងចោលសារ៉ាមអ្នកលើចោលអញ្ចឹងហើយចោលទៅតតគ្នាអ្នកលើតចោលតទៅអ្នកក្រោមបន្ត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 អញ្ចឹងអ្នកក្រោមគាត់មិនទទួលជំងឺមកហើយបាទបាទនេះគឺជារូបមួយដែលជាគំរូដែលថាហេតុអីបានសារ៉ាមមិនដែលពេញស្ទឹងពេលទឹកឡើងបាទគឺយើងជាប្រវត្តិយើងទុកដាក់សារ៉ាមក្បែរមាត់ស្ទឹងពេលខ្លះមិនបានគិតផងបាទបានគិតថាវានឹងអាចកាត់ឡើងអញ្ចឹងហើយនេះមួយទៀតគឺអូស្នោបាទទៅតែកាយថ្មីយើងឃើញហ្នឹងថ្មីចេះស្អាតចេះមើលបាទមានអីកាត់ឡើងបាទនេះយើងឃើញហើយថាប្រជាប្រវត្តិយើងក៏បានខ្សោយក្នុងការទុកដាក់សម្រាមបាទគាត់ចោលអត់ស្ូវដឹងអីបាទគឺមិនជាការបន្ទោសគាត់ទេព្រោះការគាត់ដឹងថាចោលអញ្ចឹងវាប៉ះពាល់អ្វីខ្លះអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងសូមបងប្អូនទាំងអស់បាទយកចិត្តទុកដាក់ក្នុងការចោលសម្រាមបាទហើយនេះគឺជាចំស្ទឹងបាទដែលខ្ញុំទៅឆ្ងាយដែរបាទប្រហែលជា30គីឡូឬ30ទៅ40គីឡូពីស្ពានថ្មថ្មីខេត្តបាត់ដំបងទៅបាទចឹងសារ៉ាមអត់ទាន់ហូរដល់ទេស្មើនេះគឺម៉ោងដូចជាម៉ោង11បាទពេលខ្ញុំថតនេះចឹងយើងដឹងហើយថាកន្លែងខ្លះមិនត្រឹមតានេះទេគឺសារ៉ាមគឺយកទៅចាក់នៅស្ទឹងសំបីគេដាក់ហាមចោលសារ៉ាមក៏ចាក់ដែរហើយយប់ឡើងខ្ញុំឃើញមានគេយកសារ៉ាមដាក់ទាំងករងទាំងករងយកមកចាក់នៅលើស្ពានឧត្តរៈ1ហើយនិងស្ពានសាប61បាទដែលខ្ញុំតែងជួបប្រទេសធ្លាប់ឃើញគេយកដាក់ករងយកទៅចាក់បាទ
ចឹងខ្ញុំគិតមើលចាក់ពីនឹងមកហើយមកគ្នាអ្នកក្រោមនេះបាទសារាមហើយសារាមគឺមេរោគអញ្ចឹងកើតរោគផ្លែកផ្លែកបាទនេះជាទម្លាប់មួយដែលយើងគួរកែប្រែដើម្បីឲ្យប្រជាពលរដ្ឋយើងនៅក្នុងដងស្ទឹងសង្កែមានសុខភាពល្អទាំងអស់គ្នាបាទព្រោះឯថងសារាមហ្នឹងវាទៅដល់ដីចម្ការអីធ្វើឲ្យខូចដាំដំណាំបាទបានអញ្ចឹងគេណាធ្វើឲ្យខូចដីចម្ការដាំដំណាំមិនបានទាំងសេដ្ឋកិច្ចយើងក៏មិនល្អហើយបើមានអឺហៅថាមេរោគអីវាដោយទៅតាមសារាមហ្នឹងទៅនៅទឹកយើងយកទៅស្រោចដំណាំក៏មេរោគហ្នឹងវាដោយមកតាមដំណាំយកមកយើងហូបព្រោះសុខភាពមិនល្អដែរបាទតែយើងឃើញមានរោគផ្លែកផ្លែកចាស់ពីដើមមានអីអត់ស្ូវមានរោគហ្នឹងតែយើងឥឡូវរោគហ្នឹងគឺដោយសារអញ្ចឹងពួកអីសារាមនេះមិនមែនសារាមដូចពីដើមដែលជាធម្មជាតិទេវាជាសម្រាប់ផ្លាស្ទិកអញ្ចឹងវាប៉ះពាល់សុខភាពខ្លាំងមែនទែនបើសិនជាយើងមិនចេះគ្រប់គ្រងវាបានល្អបាទវីដេអូមួយនេះមិនមែនចង់បន្ទោសមកអាប់បាទប្រជាពលរដ្ឋខ្មែរយ៉ាងទេហើយវីដេអូមួយនេះក៏មិនមែនចង់ទម្លាក់កំហុសទៅលើអ្នកណាមួយចាប់កំហុសទៅលើអ្នកណាមួយដែរគ្រាន់តែធ្វើទៅដើម្បីឲ្យបាទសង្ឃឹមថាមានការពិចារណាឡើងវិញក្នុងការទុកដាក់សម្រាមបាទយើងអាចជីកដៅគាត់បាទយើងអាចអីធ្វើស្បិតទៅវាមិនល្អព្រោះធ្វើម៉េចផ្លាស្ទិកវានៅតែមិនបាត់ទេគ្រាន់តែគ្រាន់បើយើងយកមកដាក់នៅស្ទឹងអញ្ចឹងវាហូរមកប៉ះពាល់ដល់ទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបាទអ្នកដែលបានទស្សនាហើយជួយចែករំលែកហើយនឹងបាទចូលរួមកែប្រែទម្លាប់នៃអាក្រក់នៃការចោលសម្រាមរបស់យើងបាទអរគុណ